សាលិកិតសំឡេចអគ្គមហាសេនាបតីដេចជុហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងជាប្រធានកិត្តិយសក្រមប្រក្សសាស្ត្រជាតិកម្ពុជាដើម្បីកូមាក្នុងឱកាសខួបលើកទី74ទិវាកូមាអន្តរជាតិ1មិថុនាខួបលើកទី22ទិវាពិភពលោកប្រជាជនពលកម្មកូមា12មិថុនានិងទិវាកូមាកម្ពុជាឆ្នាំ2023 សូមថ្វាយបង្គំសម្តេចព្រះមហាសង្គ្រីតទាំង២កណិព្រះធេរានុធេរៈគ្រប់ប្រ Ã ងជាទីសក្ការៈសម្តេចឯអដមលោកជំទាវលោកលោកស្រីបងប្អូនជួនរួមជាតិនិងក្មួយក្មួយចៅចៅកុមារាកុមារីជាទីស្រឡាញ់ក្នុងឱកាសខួបលើកទី74ទីវាកុមារអន្តរជាតិ1មិថុនានិងខួបលើកទី22ទីវាពិភពលោកប្រជាជនពលកម្មកុមារ12មិថុនានិងទីវាកុមារកម្ពុជាឆ្នាំ2023នេះ ទូលព្រះបង្គំខ្ញុំប្រកាសនាខ្ញុំក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមជាប្រធានកិត្តិយោក្រមព្រះសាទជីវ៍កម្ពុជាដើម្បីកូម៉ាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនិងសូមសម្ដែងនូវមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅជូនចំពោះបងប្អូនជនរួមជាតិជាពិសេសក្មួយៗចៅចៅជាទីស្រឡាញ់ទាំងអស់គ្នារយៈកាល3ឆ្នាំកន្លងមកនេះដោយសារការឆ្លងរីដាណាក្នុងជំងឺកូវីដ -19 រាជរដ្ឋាភិបាលកម្ពុជាបានអខានរៀបចំប្រារព្ធ Meeting of all Sato ដល់ក្មួយៗចៅៗប៉ុន្តែរាជរដ្ឋាភិបាលមិនដែលបំភ្លេចថ្ងៃប្រវត្តិសាស្ត្រនេះទេដោយរាជរដ្ឋាភិបាលតែងតែផ្ញើសារនិងក្ដីនឹករលឹកដល់ក្មួយៗចៅៗតាមរយៈសារសម្ដែងពំដែលអខានឡើយរាជរដ្ឋាភិបាលនៅតែចងចាំជានិច្ចថាថ្ងៃ1មិថុនា គឺជាសក្កិកម្មនិងជាប្រវត្តិសាស្ត្រនៃការបង្ហាញអំពីឆន្ទៈនៃការបដិញ្ញាចិត្តយ៉ាងមួហ្មត់រួមគ្នាលើកកម្ពស់ការអនុវត្តសិទ្ធិកុមារនិងលើកស្ទួយសុខភាពនិងអุดមប្រយោជន៍របស់កុមារទន្ទឹមនឹងបដិវត្តឧស្សាហកម្មជំនាន់ទី4នៃការផ្ទុះឡើងនៃជំងឺ Covid-19 និន្នាការនៃការប្រើប្រាស់បច្ចេកវិទ្យា Digital ត្រូវបានកើនឡើងគួរឲ្យកត់សម្គាល់ស្របគ្នានេះដែរ ក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គមឌីជីថលកម្ពុជាក៏ត្រូវបានដាក់ចេញឲ្យអនុវត្តភាពជាพลរដ្ឋឌីជីថលត្រូវបានក្លាយជារបៀបវារៈដ៏សំខាន់មួយពាក់ព័ន្ធនឹងកូមាដែលទិវាកូមាអន្តរជាតិនិងទិវាកូមាកម្ពុជាឆ្នាំនេះត្រូវបានរៀបចំប្រារព្ធឡើងក្រោមប្រធានបទយើងរួមគ្នាថែរក្សាការពីនិងអភិវឌ្ឍកូមាគ្រប់រូបភាពក្រោមម្លប់សន្តិភាពក្នុងយុគសម័យឌីជីថល និងទិវាពិភពលោកប្រជាជនពុលកัมកូមា12មិថុនាក្រមប្រធានបត្យយុទ្ធធម៌សង្គមសម្រាប់ក្រុមគ្នាដើម្បីបញ្ចប់ពុលកัมកូមាដើម្បីរំលឹកដល់ការអនុវត្តសិទ្ធជាមូលដ្ឋានរបស់កូមានិងបង្ហាញអំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាប្រជាធម៌នានារបស់កូមាជាពិសេសសวัสดิភាពកូមាតាមប្រព័ន្ធឌីជីថលដោយជួយគ្រប់គ្រងដល់កូមារងគ្រោះនិងងាយរងគ្រោះ ពីការគម្រាមកំហែងការកេងប្រវ័ញ្ចនិងការរំលោភបំពាននានាតាមប្រព័ន្ធអនឡាញឲ្យបានទាន់ពេលវេលាប្រកបដោយស្វត្ថិភាពនិងប្រសិទ្ធភាពដើម្បីឲ្យកុមាររស់នៅនិងអភិវឌ្ឍដោយសុខដុមរមនាក្រោមម្លប់សន្តិភាពកុមារគឺជាធនធានដែលមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍប្រតិជាតិនៅក្នុងក្របដំណាក់កាលទាំងអស់នៃការអនុវត្តយុទ្ធសាស្ត្រចតុកោនរាជរដ្ឋាភិបាលកម្ពុជាបានកំណត់យកមនុស្ស ជាវិស័យអតិភិបចំងបំផត់ហេតុនេះហើយការយកចិត្តទុកដាក់ចំពោះសុខគមាលភាពសុវត្ថិភាពនិងការអភិវឌ្ឍកុមារគឺជាក្ដីដ៏សំខាន់ក្នុងការកសាងមូលធនមនុស្សប្រកបដោយសក្តានុពលសម្រាប់ការអភិវឌ្ឍកម្ពុជានាពេលអនាគតរាជរដ្ឋាភិបាលកម្ពុជាបានអនុវត្តយ៉ាងពេញលេញនិងមានចក្ខុវិស័យច្បាស់លាស់ក្នុងការលើកកម្ពស់សិទ្ធិនិងអត្តម្បងប្រយោជន៍របស់កុមារ ដោយធ្វើយ៉ាងណាឲ្យកូមាក្រុមគ្រួសារនិងសហគមន៍ទទួលបាននូវគុណភាពនិងគុណតម្លៃនៃការរស់នៅក្នុងសេរីភាពសេចក្តីថ្លៃថ្នូរសមភាពនិងសวัสดิភាពស្របតាមរដ្ឋធម្មនុញ្ញនិងគោលការណ៍នីតិរដ្ឋតាមរយៈការចូលរួមយ៉ាងសកម្មពេញលេញនិងស្មើភាពគ្នាក្នុងការអភិវឌ្ឍគ្រប់វិស័យនិងគ្រប់កម្រិតរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់យ៉ាងខ្លាំងលើការពង្រឹងវិស័យសុខាភិបាល តាមរយៈការលើកកម្ពស់សុខភាពបន្តពូជការផ្ដលអាហាររូបធម្មដល់កូម៉ានិងការកាត់បន្ថយមរណភាពមាតាទីរក់និងកូម៉ាក្នុងនោះអត្រាមរណភាពរបស់មាតាកូម៉ាអាយុក្រោម5ឆ្នាំនិងអត្រាមរណភាពទីរក់មានការថយចុះគួរឲ្យកត់សម្គាល់ដែលនេះគឺជាការពនលឿនវឌ្ឍនភាពបន្ថែមទៀតចំពោះទៅសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយជារិភាពឆ្នាំ2030 នៅក្នុងឆ្នាំ2022កុមារប្រមាណ94%នៃកុមារទាំងអស់ដែលមានអាយុ0ឆ្នាំដល់4ឆ្នាំមានសម្បទាគម្លើតភាគរយនេះគឺមានកម្រិតខ្ពស់បំផុតនៅរាជធានីភ្នំពេញប្រមាណ794%នៅទីប្រជុំជនផ្សេងៗមាន797%និងនៅតាមបណ្ដាជនបទមាន793%ចំពោះវិស័យអប់រំរាជរដ្ឋាភិបាលកម្ពុជាបានបង្កើនការចូលរៀន ประกอบដោយសមត្ថរៈនៅគ្រឹបភូមិសិក្សាជាពិសេសការអប្របមូលដ្ឋានរយៈពេល9ឆ្នាំរួមទាំងវិធីនការលើកកំពស់គុណភាពនៃការឆ្លោយតបរបស់សេវាអប្របតាមរយៈការលើកកំពស់វិជាជីវៈគ្រូបង្រៀនការលើកទឹកចិត្តការបង្កើនស្វ័យភាពកញ្ញនន័យភាពនិងភាពជាអ្នកដឹកនាំក្នុងការគ្រប់គ្រងសេវាអប្របគ្រប់លំដាប់ថ្នាក់ទន្ទឹមនេះ រាជរដ្ឋាភិបាលកម្ពុជាក៏បានដាក់បញ្ចូលនៅបច្ចេកវិទ្យាព័ត៌មានវិទ្យានិងសាគមនីយកម្មទៅក្នុងការ method សិក្សានិងប្រព័ន្ធអប់រំដើម្បីឲ្យការអនុវត្តមានប្រសិទ្ធភាពខ្ពស់និងស្របទៅតាមបរិបទថ្មីនៃសកលភពពលនិយកម្មលើពីនេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាតិគាំពារសង្គមនិងកំពុងជំរុញការអនុវត្តគោលនយោបាយនេះដល់ជនជាតិដើមភាគតិច ដើម្បីលើកកម្ពស់សកលលភាបសាមគ្គីភាពសង្គមព្រមទាំងកាត់បន្ថយភាពក្រីក្រឲ្យបានជាអតិបរមាប្រព័ន្ធជំនួយសង្គមបានផ្ដល់ការគាំពៀដល់ប្រជាជនដែលរស់នៅក្រោមនឹងក្បែរបន្ទាត់នៃភាពក្រីក្រនិងផ្ដោតជាពិសេសលើកុមារស្ត្រីមានផ្ទៃពោះជនពិការជនចាស់ជរាគ្មានទីពឹងជាផ្សេងរៀបរតថភិบาลកម្ពុជាបានដាក់ឲ្យអនុវត្តនូវកម្មវិធីឧបត្ថម្ភសាច់ប្រាក់ ជូនស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំក្នុងគ្រួសារក្រីក្រដើម្បីសម្រាលបន្ទុកលើកម្ពស់ជីវភាពនិងអាហារូបត្ថម្ភដល់ស្ត្រីនិងកុមារលើពីនេះតទៅទៀតកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងកំឡុងពេលប្រយុទ្ធនិងជំងឺ Covid-19 និងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យក្នុងកំឡុងពេលមានសម្ពាធអតិផរណា គឺជាកម្មវិធីអន្តរាគមរបស់រាជរដ្ឋាភិបាលប្រកបដោយប្រសិទ្ធភាពក្នុងការកាត់បន្ថយភាពក្រីក្រក្នុងរយៈពេល2ជាង2ទស្សវត្សរ៍ចុងក្រោយនេះកម្ពុជាបានសម្រេចនៅកំណើនសេដ្ឋកិច្ចយ៉ាងលឿនបំផុតជាមួយនឹងអត្រាកំណើនជាមធ្យមលើស7%ក្នុងមួយឆ្នាំសមិទ្ធផលនេះបានផ្លាស់ប្តូរកម្ពុជាពីប្រទេសដែលមានចំណូលទាបទៅជាប្រទេសដែលមានចំណូលមធ្យមកំព្រិតទៀតនៅឆ្នាំ2015 ហើយក៏បានណ้อมឲ្យកម្ពុជាខិតកាន់តែចិត្តទៅសម្រេចចាក់កូវីស័យប្រែក្លាយជាប្រទេសដែលមានចំនួនមិត្តជំកម្រិតខ្ពស់នៅក្នុងឆ្នាំ2030និងជាប្រទេសដែលមានចំនួនខ្ពស់នៅក្នុងឆ្នាំ2050កម្ម نامج ដ៏លឿននេះគឺជាការរួមចំណៃវិទ្យាសាស្ត្រនិងវប្បធម៌នៃគ្រប់វិស័យទាំងអស់ការរីចម្រើនផ្នែកបច្ចេកវិទ្យា Digital បានណ้อมមកនៅកាលានុវត្តភាពកាងារនយោបាយសេដ្ឋកិច្ចនិងសង្គមសាគ ប្រព័ន្ធទាំងបានលើកកម្ពស់គុណភាពជីវិតការងារបង្កើនទំនាក់តំណងនិងកិច្ចសហការល្អជាមួយបណ្ដាប្រទេសនានានៅក្នុងតំបន់និងជុំវិញពិភពលោកថែមទៀតផងប៉ុន្តែទន្ទឹមនឹងការរីចម្រើននៃបច្ចេកវិទ្យាឌីជីថលនេះក៏មានលេចឡើងនូវបញ្ហាប្រឈមជាច្រើនដូចជាការចាប់ຈម្រិតការជួញដូរខុសច្បាប់ការកេងប្រវ័ញ្ចការរំលោភបំពាននិងអ ுக ្រិតកម្មផ្សេងៗទៀតជាពិសេសតាមប្រព័ន្ធអនឡាញ ដែលបានកើតមានឡើងនឹងបានខ្ល ਾਇ ជាបរិបត្តិថ្មីមួយដែលអាចមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ស្ត្រីនិងកុមារទាំងផ្លូវកាយទាំងផ្លូវចិត្តហើយបញ្ហានេះបាននឹងកំពុងរីករាយដល់នៅលើពិភពលោករួមទាំងប្រទេសកម្ពុជាផងដែរអ៊ីនធឺណិតនឹងទំនើបកម្មនៃឧបករណ៍ឌីជីថលបានខ្ល ਾਇ ជាមធ្យោបាយងាយស្រួលសម្រាប់ជនខលខោចនៅទូទាំងពិភពលោកប្រើប្រាស់ដើម្បីរំលោភបំពាននិងកេងប្រវ័ញ្ចផ្លូវភេទ គោលបាននឹងយុវជនបានខ្ល័យជាគោលដៅរបស់ជនខិលខូចក្នុងការអូសទាញឲ្យប្រព្រឹត្តឬទៅទួររងការកេងប្រវ័ញ្ចនៃការរំលោភបំពានផ្លូវភេទតាមប្រព័ន្ធអនឡាញដោយលើកឃើញអំពីបញ្ហាប្រឈមនិងផលប៉ះពាល់ជាអវិជ្ជមានទាំងអស់នេះក្នុងបរិបទជាសកលរាជរដ្ឋាភិបាលកម្ពុជាបានចូលជាភាគីហត្ថលេខីនៃសេចក្តីថ្លែងការណ៍ V Protect នៅទីក្រុង Abu Dhabi នៃប្រទេសអារ៉ាប់អារ៉ាប់រួម ក្នុងឆ្នាំ2015ពាក្យពន្យើសកម្មភាពតុបស្កាត់ការកេងប្រវ័ញក្នុងការរំលោភបំពានកុមារតាមប្រព័ន្ធអនឡាញនឹងបានចូលរួមអនុបាតលើសក្តីថ្លែងការណ៍អំពីវនីយោឲ្យរដ្ឋជាសមាជិកអាស៊ានទាំងអស់ប្រោរប្រាសបតដ្ឋានកម្រិតខ្ពស់ដើម្បីការពីកុមារទាំងអស់នៅក្នុងអាស៊ានពីការកេងប្រវ័ញក្នុងការរំលោភបំពានផ្លូវភេទតាមប្រព័ន្ធអនឡាញក្នុងកិច្ចប្រជុំកំពូលកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2019 នឹងបានចូលជាសមាជិកនៃប្រទេសភាពជាដៃគូសកលដើម្បីលុបបំបាត់អំពើហិង្សាលើកុមារនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2019ដើម្បីបង្ការទប់ស្កាត់ការពៀរនិងឆ្លើយតបចំពោះបញ្ហាប្រឈមនិងហានិភ័យនានាចំពោះកុមាររាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយជាតិស្តីពីប្រព័ន្ធកិច្ចការពៀរកុមារឆ្នាំ2019-2029និងបានរៀបចំផែនការអនុវត្តជាពីរដំណាក់កាលដែលបច្ចុប្បន្ន យើងកំពុងអនុវត្តផែនការដំណាក់កាលទី1ស្ដីពីប្រព័ន្ធកិច្ចការពាគូម៉ាឆ្នាំ2019-2025តន្ទឹមនេះនៅក្នុងឆ្នាំ2019ក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកូម៉ាបានសិក្សាវិភាកស្ថានភាពដំបូងនៃការកេងប្រវាញ់ផ្លូវភេទលើកូម៉ាតាមប្រព័ន្ធអនឡាញនៅកម្ពុជាតាមរយៈលទ្ធផលនៃការវិភាកក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកូម៉ាបានដាក់ចេញនៅផែនការសកម្មភាព ដើម្បីបង្ការតុបស្កាត់និងឆ្លើយតបការកេងប្រវ័ញ្ចផ្លូវភេទលើកូមាតាមប្រព័ន្ធអនឡាញឆ្នាំ2021-2025ដែលជាភ្នាក់ងារពយោវិស័យមានភាពប្រត្យក្រលារវាងក្រសួងស្ថាប័នដែលបំពេញការងារតេតុងនឹងកូមាក្នុងឆ្នាំ2023នេះក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកូមាក៏បានដាក់ចេញនូវគោលការណ៍ណែនាំឋានជាតិស្ដីពីកិច្ចការពីកូមាតាមប្រព័ន្ធអនឡាញដើម្បីលើកកំពស់ការយល់ដឹងអំពីហានិភ័យ នឹងអភិក្រមបរិយាប័នរួមមួយក្នុងការឆ្លើយតបចំពោះការកម្រាមកំហែងនឹងគ្រោះថ្នាក់ដែលកូម៉ាអាចុប្រទេសនៅតាមប្រព័ន្ធអនឡាញក្នុងចាក់ខោវិស័យការពានឹងលោកកម្ពុជាឧត្តមប្រយោជន៍របស់កូម៉ារាជរដ្ឋាភិบาลបានប្រកុលភារកិច្ចជូនกระทรวงសង្គមគិច្ចអតីតយុទ្ធជននិងយុវនិតិសម្បទារៀបចំសេចក្តីព្រៀងច្បាប់ស្តីពីកិច្ចការពាកូម៉ានៃប្ររាជជនចាក់កម្ពុជាដែលជាលិខិតបទដ្ឋានគតិយុត្ត ឆ្លើយតបประกอบដោយបរិយាប័នទៅលើក្របបញ្ហារបស់កុមារផងដែរឧស្សាហកម្មបច្ចេកវិទ្យា Digital នៅក្នុងប្រទេសកម្ពុជាមានទួលេនទីយ៉ាងសំខាន់ក្នុងការរក្សាសុវត្ថិភាពរបស់កុមារនៅលើប្រព័ន្ធ Online នៅក្នុងក្របខណ្ឌសិទ្ធិពីសិទ្ធិកុមារទន្ទឹមនេះដើម្បីឆ្លើយតបទៅនឹងដំណើរការនៃបដិវត្តឧស្សាហកម្មជំនាន់ទី4កម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីផ្សារភ្ជាប់វិស័យនយោបាយសេដ្ឋកិច្ច និងសង្គមវិក័យជាមួយវិស័យបច្ចេកវិទ្យា Digital ថ្មីថ្មីរាជរដ្ឋាភិបាលកម្ពុជាក៏បានដាក់ចេញនៅក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital កម្ពុជាឆ្នាំ2021-2035ដែលមានសសរស្ដម្ភចំនួន3គឺពលរដ្ឋ Digital រដ្ឋាភិបាល Digital និងធុរកិច្ច Digital ផងដែរក្នុងជំហានដំបូងរាជរដ្ឋាភិបាលបានផ្ដើមកសាងរដ្ឋាភិបាល Digital ដើម្បីជំរុញការចាប់យកការប្រោរប្រាសក្នុងការធ្វើបដិវត្តកម្មឌីជីថលក្នុងវិស័យសេដ្ឋកិច្ចនិងសង្គមទាំងមូលរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយរដ្ឋាភិបាលឌីជីថលកម្ពុជាឆ្នាំ2022-2035ទន្ទឹមនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានដាក់ចេញនូវក្របខណ្ឌអក្សរកម្មឌីជីថលនិងភៀបជាពុរដ្ឋឌីជីថល ដែលបដោតជាសំខាន់លើជំនាញនៃការប្រើប្រាស់ប្រព័ន្ធ digital ប្រកបដោយសវត្ថិភាពក្របខ័ណ្ឌអក្ខរកម្ម digital នេះគឺជាមូលដ្ឋានសំខាន់មួយក្នុងការរៀបចំកម្មវិធីបណ្ដុះបណ្ដាលនានាស្របទៅតាមបរិបទសង្គមនិងសេដ្ឋកិច្ច digital ជាមួយគ្នានេះដែរផ្នែកលើកលការណែនាំថ្នាក់ជាតិស្ដីពីកិច្ចការពាណិជ្ជកម្មតាមប្រព័ន្ធ online ក្រសួងព្រៃឈើនិងទូរគមនាគមដែលជាសេនាធិការរបស់រាជរដ្ឋាភិបាល កម្ពុជាបាននិងកំពុងរៀបចំកលការណែនាំស្ដីពីកិច្ចការពាះកូមានៅកម្ពុជាតាមប្រព័ន្ធអនឡាញសម្រាប់ក្រមហ៊ុនឧស្សាហកម្មបច្ចេកវិទ្យា Digital ផងដែរទិវាពិភពលោកប្រជាងពលកម្មកូមា12មិថុនាក្រមប្រជានបតយុទ្ធធម៌សង្គមសម្រាប់គ្រប់គ្នាដើម្បីបញ្ចប់ពលកម្មកូមាបង្ហាញអំពីការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជាក្នុងកិច្ចការពាះកូមាពីគ្រប់តម្រងនៃការកេងប្រវ័ញពលកម្មកូមា ប្រធមទាំងអំពីវិនិយោគដល់គ្រប់ភាកីពពព័ន្ធឲ្យរួមគ្នាទប់ស្កាត់ការប្រោរប្រាសពុលកម្មកូម៉ាស្របតាមផែនការសកម្មភាពជាតិស្តីពីការកាត់បន្ថយពុលកម្មកូម៉ានិងការលុបបំបាត់ទ្រងធ្ងន់ធ្ងរបំផុតនៃពុលកម្មកូម៉ាឆ្នាំ2016-2025និងគោលដៅអភិវឌ្ឍសកលប្រកបដោយចីរភាពឆ្នាំ2015-2030ជាលៀតក្នុងឱកាសនេះទូលព្រះបង្គំខ្ញុំប្រកាសនារខ្ញុំ សូមស្ដារដល់អាញាធិមូលដ្ឋានគ្រប់លំដាប់ថ្នាក់ទាំងអស់បន្តពង្រឹងយន្តការសម្របសម្រួលក្នុងការបង្ការទប់ស្កាត់អន្តរាគមន៍និងឆ្លើយតបលើករណីកូម៉ាដើម្បីលើកកម្ពស់ការផ្ដល់សេវាយុតិធធសង្គមដោយធានាឲ្យមានសមត្ថភាពរវាងកូមារានិងកូមារីព្រមទាំងបង្កើនឱកាសស្មើភាពគ្នាក្នុងកម្លាំងចលករសង្គមសម្រាប់ជីវភាពសាធារណៈជីវភាពនយោបាយសកម្មភាពសង្គម វប្បធម៌សិល្បៈសាសនានិងសកម្មភាពផ្សេងៗទៀតទូលព្រះបង្គំខ្ញុំប្រកាសនាខ្ញុំសូមវាយតម្លៃខ្ពស់ចម្ពោះឋានៈដឹកនាំគ្រប់លំដាប់ឋានៈមន្ត្រីរាជការនៃក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកូមាក្រមការងារដើម្បីកូមានៅតាមក្រសួងស្ថាប័នក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកូមាឋានៈរាជធានីខេត្តគណៈកម្មការការពារកូមាឋានៈជាតិកាកបាតក្រហមកម្ពុជាអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិដៃគូអភិវឌ្ឍន៍ វិស័យឯកជនគ្រួសារនិងសហគមន៍រួមទាំងកុមារខ្លួនឯងដែលបានយកអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងធនធានប្រកបដការទៅធ្វើខុសត្រូវគពោះក្នុងការរួមចំណាយលើកម្ពុជាសិទ្ធកុមារដើម្បីឲ្យពួកគេទទួលបានសិទ្ធពេញលិញដោយមានចែងក្នុងច្បាប់ជាតិនិងអន្តរជាតិក្នុងស្មារតីនេះទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមធ្វើការអំពាវនាវដោយតទៅ1ក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកុមារ ត OK. ្រូវបន្តការស្ររូបស្រួលនិងពង្រឹងការអនុវត្តលិខិតបទដ្ឋានកតិយុត្តពាក់ព័ន្ធនិងកិច្ចការពាកុមាជាអន្តរក្រសួងស្ថាប័នដៃគូអភិវឌ្ឍសង្គមស៊ីវិលប្រកបដោយប្រសិទ្ធភាពជាពិសេសលើអនុក្រកម្មបច្ចេកវិទ្យាព័ត៌មាននិងជំរុញលើកម្ពុជាប្រជាជនកម្ពុជាឲ្យក្លាយជាប្រជាជនឌីជីថលដែលមានសวัสดิភាពនិងឧត្តមប្រយោជន៍២ក្រសួងស្ថាប័នគ្រប់ភាគីពាក់ព័ន្ធ រួមទាំងអាញ្ញាធម៌មានសមាតកិច្ចមេដាបៃដាអណាព្យាបាលសហគមន៍និងកូម៉ាត្រូវសហការស្វែងរកដណ្ដោះស្រាយនិងបង្កើតយុទ្ធសាស្ត្រផ្លាស់ប្តូរអេដ្យាបត់សង្គមតាមរយៈការទូមានព្រៀងប្រដៅបែបវិជ្ជាមានចម្ពោះកូម៉ានិងត្រូវរួមគ្នាដោះស្រាយទប់ស្កាត់ការកេងប្រវ័ញនិងរំលោភបំភៀនលើកូម៉ាគ្រប់រូបភាពតាមប្រព័ន្ធអនឡាញឲ្យបានសមស្របនិងតនពេលវេលា3ក្រសួងស្ថាប័នអាញ្ញាធម៌ដែនដីគ្រប់លំដាប់ថ្នាក់ ដៃគូអភិវឌ្ឍអង្គការសង្គមស៊ីវិលត្រូវយកចិត្តទុកដាក់ពីគ្រោះយុបលជាមួយកូម៉ារដ្ឋពេកកសាងច្បាប់គោលនយោបាយនិងលិខិតបទដ្ឋានគតិយុត្តនានាដែលពាក់ព័ន្ធដល់ការរសនៅតម្រូវការបញ្ហាប្រជាប្រជុំនិងការប្រួយបារម្ភរបស់ពួកគេជាពិសេសលើកកម្ពស់ការអនុវត្តសិទ្ធិចូលរួមរបស់កូម៉ាឲ្យមានភាពទូលំទូលាយ4លើកកម្ពស់ការយល់ដឹងអំពីសวัสดิភាពតាមប្រព័ន្ធអនឡាញនិងភាពជាពលរដ្ឋឌីជីថល និងពង្រឹងការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តពព្វពាន់និងកិច្ចការពីជន់រងគ្រោះឲ្យមានប្រសិទ្ធភាព5ក្រសួងស្ថាប័នអញ្ញាធមูลឋានសហគមន៍និងពលរដ្ឋគ្រប់រូបត្រូវចូលរួមអនុវត្តគោលនយោបាយភុំឃុំសង្កាត់មានសวัากากากาสวออรบบรบบดิភាពជាពិសេសចាត់វិធានការការពារកុមារ2អង្គើហ ংস ាគ្រប់រូបភាពអបรมកុមារពីរបៀបការពារប្រឆាំងនឹងការរំលោភបំពានការបៀតបៀនផ្លូវភេទតាមគ្រប់រូបភាព ការសម្ lots គម្រាមគំហែងគ្រប់បែបយ៉ាងនឹងត្រូវធ្វើឲ្យកោម៉ាអាចយល់ដឹងអំពីវិធីរៀបការដលអញ្ញាធរឬមនុស្សពេញវ័យដែលជាអ្នកថែទាំពួកគេចំពោះការរំលោភបំពានតាមក្របរូបភាព6กระทรวงស្ថាប័នត្រូវបន្តអនុវត្តអនុសញ្ញាសណូលនៃអង្គការអន្តរជាតិខាងការងារដើម្បីលុបបំបាត់ក្របទ្រង់នៃពលកម្មកោម៉ាដោយលើកកំពស់ការយល់ដឹងបណ្ដោះបណ្ដាលនិងផ្សព្វផ្សាយអំពីការទប់ស្កាត់ ការປາປາປາពលកម្មកូមានៅក្របសកម្មភាពសេដ្ឋកិច្ចនិងពង្រឹងវិធានការអធិការកិច្ចពលកម្មកូមាព្រមទាំងគៀកកលធនធាននិងចលនាសាធារណជនក្នុងការស្វែងរកដំណោះស្រាយសមស្របដើម្បីជួយសង្គ្រោះពលកម្មកូមា7ក្របស្ថានីយ៍វត្ថុទូរទស្សន៍របស់រដ្ឋនិងឯកជនព្រមទាំងប្រព័ន្ធផ្សព្វផ្សាយសង្គមនានាបន្តជួយផ្សព្វផ្សាយឲ្យបានតុលមតុលាយអំពីការកេងប្រវ័ញនិងរំលោភបំភៀនផ្លូវភេទកូមា តាមប្រព័ន្ធអនឡាញនិងពលកម្មកូមាគ្រប់រូបភាពជាពិសេសពង្រឹងគុណភាពនៃការផលិតកម្មវិធីសម្រាប់កូមាប្រកបដោយខ្លឹមសារអប់រំដើម្បីបង្ការទប់ស្កាត់កម្ពស់កូមាក្លាយជាជនរងគ្រោះ8បង្កើនកិច្ចសហប្រតិបត្តិការរវាងក្រសួងស្ថាប័នអញ្ញាធម៌ដែនដីគ្រប់លំដាប់ថ្នាក់ដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិក្នុងការបង្ការទប់ស្កាត់អន្តរាគមនិងផ្តល់សេវាឆ្លើយតបឲ្យបានសមស្របនឹងទាន់ពេលវេលា ដើម្បីរួមចម្លងតុបស្កាត់ការកេងប្រវញ្ចនិងរំលោភបំភៀនផ្លូវភេទកូមាតាមប្រព័ន្ធអនឡាញនិងលបបំបត្តិពលកម្មកូមានៅកម្ពុជាជាទីបញ្ចប់ទูลព្រះបង្គំខ្ញុំប្រក ார នាខ្ញុំសូមប្រគេនពរថ្វាយសម្តេចព្រះសង្ឃរាជតាំងពីក ਨੇ ប្រគេនពរព្រះធេរានុទិរៈគ្រប់ព្រះអង្គនិងជួនពរចំពោះសម្តេចអៃអដាមលោកចំទៀវជួនរួមជាតិជាពិសេសលោកគ្រូអ្នកគ្រូក្មួយក្មួយចៅចៅកូមាជាទីស្រឡាញ់ទាំងអស់ សពប្រកបដោយពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយថ្ងៃអង្គារ11កើតខែចេជឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2567ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី30ខែឧសភាឆ្នាំ2023នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន